虽然我只是羊，喜羊羊，美羊羊。羊羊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 羊អើយឯងពិតជាជាមធាត់មែនអាសង្ហាអើយយើចុះអានេះអីក៏មកមុនខ្លាំងម្ល៉េះលោកឲ្យលោកស្រត់ទាំងមាត់ស្គមខ្លាំងណាស់លោកហើយមើលអត់ចង់ស៊ីទេអាយ៉ាអារីករាយគួរស្អប់មែនវៃខឹងដល់ណាអ្នកអូនសំឡាញ់បងឃើញយកកែបនោះវានៅរស់ស្រស់ស្រស់ដូច្នេះទើបបងចោលវាបងគឺថាណាពួកយើងគឺចចកចចកគឺត្រូវស៊ីជីមចាប់តាំងពីខ្ញុំការជាមួយបងមកខ្ញុំមិនដែលបានស៊ីសាច់ជីមនោះទេម្យ៉ាងទៀតយូរទៅកាន់តែហួសហេតុទៅហើយបែរជាឲ្យខ្ញុំស៊ីកង្កែបស៊ីគីងគក់រាល់ថ្ងៃអូយចោលស្រួលណាស់អូយអូនសំឡាញ់ណាអូនទុកឲ្យបងម្ដងទៀតទៅណាអូនណាខ្ញុំឲ្យឱកាសបងប្រហែលដងហើយអូនសំឡាញ់លើកនេះគឺប្រកាសជាជោគជ័យជាមិនខានទេអូនឯងអ្នកអូនសំឡាញ់មើលអានេះទៅអូននេះរបស់ស្អីទៅនេះអូនសំឡាញ់នេះគឺជាទឹកបដូររូបរាងដែលបងធ្វើវាតាមរូបមន្តដែលដូនតារបស់បងបន្សល់ទុកឲ្យទៅផឹកថ្នាំនេះភ្លាមគឺយើងអាចផ្លាស់បដូររូបរាងទៅតាមអ្វីដែលយើងចង់បានឧទាហរណ៍បងចង់បដូរខ្លួនជាស្រមោចគឺទៅជាស្រមោចអត់នេះអត់ហើយបងរតនានឹងអូនសំឡាញ់យើយបងនៅទីនេះអូនសំឡាញ់យើយអូនអីបងនៅទីនេះអូនម្លាញ់បងនៅទីនេះបងពិតជាឆ្លាតមែនបែបនេះគឺអាចកុហកពួកជីមទាំងអស់នោះបានធ្វើឲ្យពួកគេខ្លាចជាចំណីយើងណា
នេះហើយដល់ពេលនោះពួកយើងចង់បានជាប្រមាណក្បាលគឺបានប៉ុណ្ណឹងក្បាលណាអូនអើយចាំឆាប់ទៅតើចំមិនបានទេថឹកមួយម៉ាត់មានប្រសិទ្ធភាពតែ3នាទីតែប៉ុណ្ណោះទេបងនៅចង់ធ្វើជាសម្លាញ់មានផ្លែទៀតណាអូនណាអានេះអូនសម្លាញ់អូនយកកែបទៅចំអិនសិនទៅអើចំតើណាម៉េចអញ្ចឹងឆាប់ទៅចាប់ឈាមព្រីម៉ាអូយណែអូនណាអូនអូនក៏បញ្ញាប់អីណាបងផឹកមួយស្អឹកទៀតសិនប្រែរូបរាងទៅជាចាបស្រុកហោះទៅចាប់ពួកអាជីមនៅក្នុងភូមិទាំងអស់គ្មានសល់មួយក្បាលអូយចាបស្រុកហោះយឺតពេកហើយខ្ញុំមានមជ្ឈបាយដែលល្អជាងនេះអូនសម្លាញ់អូនគិតថាល្អដែរអបែបនេះគឺលឿនជាងណាណាលេងសើចស្អីហើយវាទៅបាញ់ត្រូវខ្ញុំហើយមិនបានទេត្រូវទៅប្រាប់មេភូមិសិនមេភូមិខ្ញុំដេកនៅទីនោះហើយហើយសងសុកស្រាប់តែមានព្រួយមួយជាប់លើដើមឈើវាទៅត្រូវខ្ញុំប្រកាសជាចាចោនៅលំបលេងបាញ់ផ្នែកផ្ដាស់គ្រោះថ្នាក់ពេលយ៉ាងបើសិនជាមែននោះយើងនឹងដោះស្រាយដោយតឹងរឹងអូម៉ែអឺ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 ម៉ែចាស់ម៉ែភូមិរបស់ដែលដោតចប់ដើមឈើមិនមែនព្រួយទេក៏ជាចប់ប្រផេះចម្លែកណាស់មិនក៏គេជាប់អញ្ចឹងអាសង្ហាបញ្ញត្តិគេអាចខំពួកយើងបានណាហេហេទុកចិត្តចោះគេជាប់នឹងដើមឈើហើយកម្រាស់មិនបានទេអីកុំចូលមកមិនចង់ទៅជើងស៊ីឯងជាមិនខានអើអីម៉ែភូមិមើលមើលតើវាជាស្អីទៅទឹកប្រែរូបរាងអូយើងយល់ហើយចចកប្រភេទផឹកទឹកនេះនឹងបដូររូបរាងទៅជាព្រួយ3នាទីក្រោយក៏ប្រែរូបរាងទៅជាចចកវិញនៅពេលនេះនឹងអាចស៊ីពួកយើងបានតែមិនស្មានថាវាត្រូវជាប់នឹងដើមឈើទៅវិញមិនចេះក៏ឯងស្អប់មែនទេហើយណាប្រងៀននាងក្បាច់ទាំង18ដែលអាសង្ហាបង្រៀនខ្ញុំណាមេភូមិពេលនេះយើងធ្វើយ៉ាងម៉េចទៅអឺឲ្យយើងគិតមើលបន្តិចសិនតើគួរធ្វើយ៉ាងម៉េចនោះអូយមេភូមិដកស្មៅលើក្បាលទីរាយខ្ញុំដេកមកសតោសិនអើអត់ខ្ញុំនឹកឃើញហើយបាសិនជាយកភ្លើងដុតគេអើសបិតដើមឈើនេះក៏ការពារមិនបានដែរបាសិនជាចរណាមអាទៅសឹកចិត្តលះបង់ដើមឈើមិនបានដោយសារចចក់មួយក៏មិនសក្ដិសមដែរខ្ញុំក៏ចំទាត់ដែរដូច្នេះខ្ញុំយល់ថាឆ្លៀតឱកាសល្អដែលគេកំរើខ្លួនមិនរួចពួកយើងបាក់ថ្នាក់បង្រៀនឈាមតូចតូចឲ្យស្គាល់ពីរូបរាងចចក់គឺអាចទៅពួកក្មេងៗចូលមកមើលចចក់ឲ្យចិត្តនិងបានស្គាល់ចចក់កាន់តែច្បាស់លាស់ក្មេងៗទាំងអស់ចាំស្ដាប់នេះហើយគឺចចក់ប្រផេះហើយក៏ជាសត្វដែលចង់ស៊ីយើងទាំងថ្ងៃទាំងយប់នោះដែរនេះគឺទៅជារបស់វាថ្មីក្រញ៉ាំហើយនឹងជើងទាំងអស់គ្នាត្រូវតែចំណាំរូបរាងវាកុំឲ្យវាបោកជើង
ោយការបង្រៀនបញ្ចប់ហើយនោះតើយើងនឹងធ្វើអ្វីទៀតទៅដោយសារតែស្បែករបស់វាគឺមានប្រយោជន៍បំផុតអញ្ចឹងពេលដែលយើងរៀនចប់ហើយនេះយើងអាចបន្លត់ស្បែករបស់វាចេញទៅលើខ្លួនវាហើយចូលរួមទៅធ្វើជាជក់អាក្មេងៗក្នុងភូមិទាំងអស់ប្រើប្រាស់អូយយើងសុំចំទាស់អូចំទាស់គ្មានប្រសិទ្ធភាពបន្តមកទៀតដាក់ថ្មញរបស់វាចេញអេថ្មញចចកមានប្រយោជន៍ស្អីទៅអាចធ្វើដំបងថ្មញចចកបើសិនជាអ្នកចចករត់ចូលមកក្នុងភូមិទៀតពួកយើងយកដំបងនេះវាយគេវិញអូខ្ញុំជុំតัวជុំតัวគ្មានប្រសិទ្ធភាពអូយើងនឹកឃើញហើយហើយមេភូមិតើលោកនឹកឃើញអីចំនួននេះភូមិដែលជាដូនតាពួកយើងបានកត់ត្រាទុកដូនតារបស់ចចកប្រភេទលបប្រើទឹកបដូររូបរាងនេះคล้ายខ្លួនទៅជាជាមបញ្ឆោតពួកយើងបើកទ្វារក្រោយមកដូនតាពួកយើងមើលដឹងក៏បង្កើតនំពងទាដើម្បីទុកទូលខ្ញុំក៏ចង់ញ៉ាំវាដែរមិនមែនឲ្យពួកឯងញ៉ាំទេគឺឲ្យចចកស៊ីប្រសិទ្ធភាពរបស់ទឹកនេះគឺសត្វណាដែលបានលេបចូលទៅពោះហើយនោះវាប្រែคล้ายរូបរាងតាមដែលខ្លួនប្រាថ្នាចង់បានប៉ុន្តែនំខេកមួយនេះគឺផ្ទុយស្រឡះនៅពេលដែលយើងយកនំខេកនេះឲ្យចចកប្រភេទស៊ីហើយវានឹងបញ្ជារូបរាងទៅជាអ្វីតាមដែលយើងចង់បានអូណាខ្ញុំជុំតัวមេភូមិពួកយើងធ្វើគេខ្លាំងតែជាដៃតៃបានធ្វើអញ្ចឹងអាចធ្វើឲ្យគេចាក់ចេញពីដើមឈើមួយនេះបានហាខ្ញុំនៅមានច្បាល់មួយទៀតពួកយើងកែប្រែចចកប្រភេទឲ្យខ្លាំងតែជាជាមួយក្បាលរួចហើយខ្ញុំផឹកទឹកបដូររូបរាងនេះឲ្យខ្លាំងតែជាចចកប្រភេទវិញរួចហើយខ្ញុំយកជាមដែលជាចចកប្រភេទនេះទៅផ្ទះរបស់គេឲ្យចចកក្រហមឲ្យពួកគេសម្លាប់គ្នាឯងទៅចុះអឺអញចង់ទៅផ្ទះចចកអីមិនបានទេគ្រូថ្នាក់ពេកហើយខ្ញុំមិនខ្លាចទេមេភូមិមកខ្ញុំទៅទៅខ្ញុំឈំចំទัวហេចំទัวគ្មានប្រសិទ្ធភាពប្រកាយជាចចកប្រភេទហេហើយចាំមិនដែរដូចដែរទេដូចដែរតិចណាស់អមេភូមិឯងចាក់ខ្ញុំទៅហើយអញត្រូវតែប្រយ័ត្នផងហើយអូនសំឡាញ់បើកទ្វារស្រែកលោកឡាខ្លាំងម្ល៉េះអែអូនសំឡាញ់ញ៉ាំមើលចុះហឺជីមបងចាប់ជីមបានហើយហីអឺអានេះគេហៅថាជាមស្អីទៅអាអានេះវាហៅថាជាមជាប់ទោសអញ្ចឹងបានស្គមម្លេះអាយប្តីរបស់អូនគឺស្គមតាំងតែពីដើមអីតើមិនអីទេចាំញ៉ាំសាច់ជាមហើយប្រកាសជាថត់មិនខានទេអូនទៅដាំទឹកសិនណាបងទៅសម្រាប់អផ្លែទៅព្រោះបងអត់កម្លាំងហើយអត់ទេទេហេអត់ទេហេអត់សម្រាប់ទេឆ្លៀតពេលមានឱកាសល្អបងទៅចាប់ជាមកក្បាលទៀតមកសិនអូនទៅដាំទឹកទៅបើគ្មានញ៉ាំមុនបងទៅមិនបាច់ចាំបងទេអឺនេះនេះទេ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 ស្នាមស្នាមស្នាមម៉េចឡាអីនេះ
ចូលឆ្នាំងទៅអាជាមចក្រៃ